លោកផែងវណ្ណនៅតែអះអាងច្បាស់ច្បាស់ថារថយន្តស៊ីរ៉ែនស្លាកលេខណបជារបស់ស្នងការរងក្រុងភ្នំពេញម្នាក់។វីដេអូនេះសហការឧបត្ថម្ភដោយយីជូប្រែកាយដែលជាផលិតផលសុទ្ធនាំចូលពីប្រទេសថៃ100%អាចទំនិញទំនង់តិញនិងចាយច່າຍបន្តតាមលេខទូរស័ព្ទ097652393ដើម0852562និង89 ជាជួប្រាយកាយជាផលិតផលល្អពិតពិតរាជជននេះភ្នំពេញនៅម៉ោង10ព្រឹកនៅថ្ងៃទី19ខែកុម្ភៈឆ្នាំ2021នេះแนะនាំពាក្យនៃស្នងការរដ្ឋាភិបាលរាជជននេះភ្នំពេញបានចេញសេចក្តីបកស្រាយបំភ្លឺនឹងបកទេសាតកតងទៅនឹងការផ្សាយព័ត៌មានមិនពិតរបស់លោកផែងវណ្ណៈបានផ្សាយកាលពីយប់ថ្ងៃទី17ខែកុម្ភៈឆ្នាំ2020មុននេះថា ខំម៉ៃប្រុសឈ្មោះថាតាន់សម្បត្តិឧត្តមសើសាលាឯកជនដែលបានជិះរថយន្តពាក់ស្លាកលេខ NoBo បំពែក Zirain ទៅសាលារៀនមានឪពុកជាស្នងការរងនគរបាលរាជធានីភ្នំពេញកាលផ្សាយនេះគឺខុសពីការប៉တ်ទាំងស្រុងជាក់ស្ដែងឪពុកខំម៉ៃប្រុសនេះមិនមែនជាប៉ូលីសអានុទេគឺគាត់បាទជាគ្រូប៉ែតដែលយករថយន្តនោះជាកម្មសិទ្ធ របស់បងប្រុសរបស់គាត់ជាนกបាលណែនៅសាលាนกបាលជាតិក្នុងនាមណែនាំពាក្យនៃสนองការដ្ឋានนกបាលរាជធានីភ្នំពេញសូមធ្វើការបដិសេធទាំងស្រុងចំពោះការផ្សាយបរិមានមិនពិតនេះដែលគ្មានប្រភពនិងមូលដ្ឋានច្បាស់លាស់មុននឹងធ្វើការផ្សាយផ្ដាល់តាមបណ្ដាញសង្គម Facebook ដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់អង្គភាព ក៏ដូចជាធ្នាក់ដឹកនាំនៃស្នងការរដ្ឋាភិបាលរាជធានីភ្នំពេញផងដែរជាចុងបញ្ចប់ដើម្បីកុំឲ្យប្រជាពលរដ្ឋនិង matching ទូទៅមានការភ័ន្តច្រឡំសូមលុបផៃវណ្ណៈធ្វើការកែតម្រូវចំពោះការចុះផ្សាយខុសពីការប៉ិតនេះផង បន្ទាប់ពីចេញបំភ្លឺធ្វើការប៉ះដេស៉ែតនឹងឲ្យកាយតម្រូវរបស់អ្នកណាំពៀកនៃស្នងការរដ្ឋាភិបាលរាជជននេះភ្នំពេញរួចមកក្រឡេកមើលទៅលើបាទទំព័រ Facebook ផេករវាងលោកផែងវណ្ណៈបានឆ្លើយតបវិញនៅម៉ោង1:22នាទីរសៀលថ្ងៃទី19ខែកុម្ភៈឆ្នាំ2021នេះថាផែងវណ្ណៈផ្សាយមិនប៉ាត់ទៀតហើយ លោកផៃវណ្ណៈបានបង្ហោះរូបភាពមន្ត្រីនគរបាលផ្កាយ3មួយរូបនិងសរសេរយ៉ាងដូចនេះថាទៅអោយខ្ញុំសុំទោសដែលផ្សាយថាកូនសិស្សសាលាដែលបើកឡានណែអោយពុករបស់ខ្លួនជាสนងការរងនគរបាលរាជធានីភ្នំពេញតាមពិតជាក់ស្ដែងកូនសិស្សរូបនេះជាកូនគ្រូប៉ែតអត់ឈ្មោះសោះតែរថយន្តមិនមែនរបស់សាលានគរបាលទេគុំបំភ្លឺក៏ហក់មហាជន លោកផៃវណ្ណៈនៅតែអាងច្បាស់ថាតាមការបំភ្លឺរបស់ឧត្តមសេនីឯកហេងច័ន្ទធេរីប្រធាននាយកដ្ឋានកកបាលចរាចរណ៍ក្រសួងមហាផ្ទៃដែលជានាយកបាទនាយកដ្ឋានជំនាញគ្រប់គ្រងយានយន្តពាក់ស្លាកលេខបាទណបឬក៏នគរបាលនឹងឯងបានបញ្ជាក់ប្រាប់ផៃវណ្ណៈពីរដងតាមប្រព័ន្ធតំណាក់តំណង Telegram ថារថយន្តកាមរីស្លាកលេខនគរបាល 28763នេះជារថយន្តដែលស្នើសុំស្លាកលេខដោយស្នងការរងនគរបាលរាជធានីភ្នំពេញម្នាក់រថយន្តនោះប្រើប្រាស់ដោយបាអង្គភាពស្នងការរដ្ឋាណការនគរបាលរាជធានីភ្នំពេញម្យ៉ាងទៀតការប្រើប្រាស់ស្លាកលេខនគរបាលໄດ້គ្មានការអនុញ្ញាតត្រូវទទួលទោសតាមផ្លូវច្បាប់មិនមែនសុំទោសរួយខ្លួនទេបាទធ្វើខុសសុំទោស រួចខ្លួនជាហោហែគូររំលាយអង្គភាពអនុវត្តច្បាប់ចាល់ទៅលោកផែងវណ្ណៈលើកឡើងថានេះគឺជាច្បាប់มันមិនមែនអនុវត្តច្បាប់កុំនយោពីនិតិរដ្ឋមេត្រា615នៃក្រមព្រហ្មទណ្ឌជនណាប្រព្រឹត្តបាទដោយគ្មានសិទ្ធិនៅយានយន្តដែលមានបាសញ្ញាសម្គាល់ខាងក្រៅ ប្រើប្រាស់ដោយនគរបាលឬយោធាត្រូវផ្ដន់ទាទោដាក់ពន្ធនាគារពី1ខែទៅ1ឆ្នាំនិងពិន័យជាប្រាក់ពី100,000រៀលទៅ200,000រៀលគូរំលឹកផងដែរថាយុវសិស្សបាទយុវជនសិស្សសាលាបើករថយន្តស៊ីរ៉ែនបាទធ្លាយរឿងស្លាកលេខណបបំពាក់រថយន្តឯកជនមនុស្ស3នាក់ដែលពាក់ព័ន្ធក្នុងករណីបាទប្រើប្រាស់រថយន្តពាក់ស្លាកលេខណបបំពាក់ស៊ីរ៉ែន ពីទៅសាលារៀនឯកជននៅខណ្ឌជ្រោយចង្វាត្រូវបានសម្បត្តិកិច្ចនៃស្នងការរដ្ឋានគរបាលរាជធានីភ្នំពេញធ្វើការកោសល្យឲ្យចោលបំភ្លឺការពេលរសៀលថ្ងៃទី18ខែកុម្ភៈឆ្នាំ2021នៅរសៀលថ្ងៃទី18ខែកុម្ភៈឆ្នាំ2021អ្នកពាក់ព័ន្ធទាំង3រូបត្រូវបានសម្បត្តិកិច្ចនៅក្នុងការិយាល័យចរាចរផ្លូវគោកធ្វើការកោសល្យឲ្យចោលខ្លួនមកបំភ្លឺលើករណីប្រព្រឹត្ត រថយន្តបាក់ផ្លាកលេខណបបំពែកស៊ីរ៉ែនជិះទៅសាឡារៀនរួមមានឈ្មោះតាន់សម្បត្តិឧត្តមជាសិស្សសាឡាឯកជនដែលបានបើករថយន្តបាក់ផ្លាកលេខណបទៅសាឡារៀនព្រមជាមួយមាចាស់រថយន្តត្រូវជាបងប្រុសឈ្មោះថាតាន់វັດជាបុតជាមន្ត្រីนครบาลនៅបណ្ឌិតសភាนครบาลជាតិរួមជាមួយមាចាស់ដើមរថយន្តឈ្មោះថាភ័ណ្ឌជីវិន ជាមន្ត្រីនគរបាលនៅឯកអគ្គនាយកដ្ឋានអន្តោប្រវេសន៍តាមចម្លើយរបស់យុវជនឈ្មោះតាន់សម្បត្តិឧត្តមអាយុ19ឆ្នាំបានទទួលស្គាល់កំហុសនិងបានសារភាពថារូបគេពិតជាបានយករថយន្តរបស់បងប្រុសតាពាក់បាផ្លាកលេខណបបំពាក់បាហ្ស៊ីរ៉ែនជីទៅសាលារៀនពិតប្រាកដមែនអញ្ចឹងឥឡូវនេះរឿងរ៉ាវហ្នឹងក៏នៅតែកានកម្ដៅដែរដោយលោកផៃវណ្ណៈគាត់ បានអះអាងម្ដងជាពីរដងថាឡាននេះគឺជាឡានរបស់ស្នងការរងរាជធានីភ្នំពេញម្នាក់ហើយថែមទាំងបានបង្ហោះបារូបណាលុបផ្កាយ៣ឲ្យមួយរូបទៀតផងអញ្ចឹងតេតອງទៅនឹងរឿងរ៉ាវនេះបាទយើងចាំតាមដានបន្តទៅទៀតបាទយើងចាំតាមដានបន្តទៅទៀតតេតອງទៅនឹងអត្ថបទបរិមានក៏មានដល់ប៉ុណ្ណាដែរជាចុងក្រោយ адміністра តង់ដាសូមជម្រាបលា